คณะปะเพลิงเตียนทาโกโจบอลูบชมูไฟกระจนเชียงเมืองเรเนะเจงปีบัญชีบอชนาวอาญาโทบรรตอลองปอดบังคอมกุตกอนากาเวลออยลางรถยนต์มันออยประมูลประดมคณีตอวาสอบประโยชน์จุนขมายในประเทศบารังนอมคณีเจงดำนาดำใบยกอำนาจแต่ใจจุนจุนเพียคลุนอุยกรานในไอพรมดานอุยกรานเฮยนิติวิทยาในสนามวิจุอาซีเทรนีริเทรนียังนั่งเฉยๆคณีอัมพีสำนาเมธวีลูกกำสุขาได้กองปุ่งพิจารณาสมตลากาก็หาดำนางรัฐบอร์ติมุกชลาบุกลือในตลากาหนึ่งปอดมีนมวยจำนวนตีนบัตรเชียร์บรรทออตีนนี้เชียร์บัตรจุนจันบทซุ่มจุนปอดมีนแตงดิพฤษดาบัลลูนในนิ่งกัญญาจิตติเมตรัยไปกระจุนคณะปะเพลิงเตียนเชียงเมรอยเนตีดหายเตรบานโกโจบอลุบชมุชเจ้าเจงปีบัญชีโชชมุบอชนาชื่อเรื่องกรมประชาคมสังกัดขนมลูกกมีนโกนเพราะอนุประเทศคณะปะสังกรุจิตมันเนี่ยได้มนตรีจอนขบวนคณะปะเพลิงเตียนริคุณจำนาการระบบโกโจบอทำมีนจระนิยบายนึ่งเหมือนไปตามฉบับเลยเนตไรคายสนองมีนสกเดริกาออมปีเรื่องนี้ปกจนคณะปะเพลิงเตียนดัดบัดบองสถิชอชมุบชนาทแตงนูเนี่ยคละมันประพฤติคอหนึ่งขมิ้นกับหองไหลปันใต้กระตรโกจบอลุบชมุชาวได้นี่จิกาอ้างระบบมันไตรจอนขบวนคณะปะเพลิงเตียนกาสมราชระบบโกจบอทัวร์ออยดับบอนมวยจำนวนในริทนีพนมปิ้งเมียนแต่ไปกจนคณะปะการอำนาจมวยปนนอชอชมูอนุประเทศคณะปะเพลิงเตียนหนุกทัยเศรษฐาอ้อยพุทธิวอซิสไรดังในท้ายทีมวยไข่เมษาธากาบัดบังไปกระจนระบบคณะปะโลกอย่างชราแบบนี้การมีล้างโดยซาตาบินจีชมูระบบคณะปะเพลิงเตียนตราบานโกโจบอจับประกันท้าไปกระจนมวยจำนวนระบบคณะปะเมียนกมฮอคือโกโจบอลบชมูไปกระจนแตงอ๊อกขนมบัญชีแต่มาดองลูกทากาสำหรับระบบโกโจบอมันบานชอลเลยฉบับลอยมันบานก็ให้สะใสบำพื้นฉบับล้อคือทัวล้างตามด้ามันดังจีไปกระจนชอชมูระบบคณะปะประชาชนกัมพูชีลูกไอ้ดังเตียท้าขนมไปกระจนแตงนูก่อนพระอนุประเทศคณะปะสังกรูเจ็ดลูกเองชายเอียงชมูเองรัตนะได้จีไปกระจนชอชมูเลยเรียงลับปีในสังกัดตัวสไฟเปรย์มวยก็เต้ก็เจาะบ่อลูกชมูจ้าได้ไอ้ดังเองชายเอียงเราตัวไฟเปรย์มวยหนึ่งไอ้คนเองชายเอียงชอดีลับปีหนึ่งนั่นก็เอาไปกับพ่อก็มาเจี๊ยไปกระจนให้รุมลูกไอ้ลูกชมูก็เจ้าเราขมีกับพ่ออ่ะนั่นคือการบ่มเตียนสุดนโยบายนี่ครั้งแต่ต้องการหลบชมูกลนเพราะหลบเองชายเอียงนี่ได้ปัจจุบันอาซิสไรมันอายสมประตกรรมปีหลบเองชายเอียงหนึ่งก้นเพราะระบาดโลกบานเต้ในทั้งไงตีมวยไข่เมษาตัวอย่างน่ะหลบทายเสถ้าไอ้ดังทากลนเพราะหลบเองชายเอียงคือหลบเองรัตนะมันบานประพฤติข้อขนมดำนาในการบำเพ็ญบัญชีชมูนิเตประเทศกรมประชาจำนวนจำแรงในคณะกรรมธิการเจียดเรียบจำกาบชนาทหนึ่งเจียประเทศกอจบอหลบประจันการปิดงานที่ซ้ำสมวยไขมิเนียบานสำไรหลบชมูไปกระจนเจียงมรอยเนี้ยขนมนู่รวมเมียนสังกัดตัวสไฟเปรย์ตีมวยขนมขั้นบังเกงกองสังกัดสาดามก็ขนมขั้นตุลก็สังกัดมโนรมขนมขั้นโดนปิ้งสังกัดเปรย์เลียบขั้นช่วยจังหวะหนึ่งคมกันเดียงขนมขั้นโปซัดสังกัดกำปองจ้ำนั่งสังกัดสมก๊อกขนมคาดกำปองจ้ำเจดามโลกประจันสำหรับแบบนี้ทวล้างตามมันดังระบบไปกระจนคณะปะประชาชนกัมพูชีลอยบ้านชาวประกันถาไปกระจนคณะปะเพลิงเตียนเอาเก็บบังเปิงไอกระซาจำนวนเนคลาเหมือนแจสเซมันบ้านโจฮัตเลยค่ะหรือมันบ้านประดับไม่ได้เลอะไอกระซาประเทศกอโจบอลกประจันบ้านบัดเพลิงมันเอาคณะปะเพลิงเตียนเมียนสถิตดังต้อนนุไลแนะนำเพื่อกอจบอลูกหังปุถีเอาวิทยุอสิสไรดังบันทายทาการสำราญนี้คือทั่วล้างไปตามอังแฮดพ่อตังรังมอมหนึ่งอังฉบับรวมแต่งก้าสูดังดาวขนมสวนาการตัวโลกบรรทออท่าการสำราญลบชมูไปกระจนคณะปะเพลิงเตียนแต่งบัญชีดูชนะคือโดยซาแต่เพียบมันปรากฏในบัญชีระบบคณะปะเพลิงเตียนโดยขนมนุเมียนกาขบคัดปลุกไปกระจนแตงนุดังทาเมียนไปกระจนคล้ามันแจอซอปนใต้ปุกเกบานช่วยเสยไอกระซากลางปีนี้ก็เมียนบัญชีชมุคละดะมกโกโจบอยืดเปลโลกไอดังเตท่าเมียนการในคลาติดไปกระจนสารเพียบขนมสาวนากาทาคล้วนมันแจอซอหนึ่งสนาสมดอกชมุคล้วนเชนพี่บัญชีทั่วไอชมุนุมันกรุบแหลกขณะดะโกโจบอมันอาจจะตัวจบบัญชีนุเลยเวลาเมียนบันดังโกโจบอลนั่งทวยสัปนาคาจีซาธิรณะหรือก็สัปนาคาสังไข่บ่าปัจจัยการลุกนี้
គឺកោះច្បាប់បើកសវនកម្មជាសាធារណៈដើម្បីឲ្យមានការតបតល់សួរដេញដោលគ្នារវាងភាគីពាក់ព័ន្ធបាទប៉ុន្តែភាគីខ្លះលោកអត់អញ្ជើញមកតែម្ដងបាទលោកអត់អញ្ជើញមកតែម្ដងបាទអញ្ចឹងកោះច្បាប់អង្គសវនកម្មគឺធ្វើការសម្រេចទៅតាមនឹងបាទទោះយ៉ាងណាលោកថាច់សេថារិះគន់ថាការសម្រេចបែបនេះមិនឆោលើច្បាប់ទេប៉ុន្តែកោះច្បាប់ធ្វើការសម្រេចដោយអត្តនោម័តលោកថាការខុសឆ្គងរបស់បេក្ខជនម្នាក់ពីរនាក់មិនប៉ះពាល់ដល់បញ្ជីឈ្មោះបេក្ខជនទាំងស្រុងនោះឡើយស្រដៀងគ្នានេះនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុណធីមីសង្កេតឃើញថាសាក់សីមួយចំនួនមិនបានចូលបំភ្លឺនៅក្នុងសវនាការឡើយហើយករណីខ្លះក៏គ្មានភស្តុតាងគ្រប់គ្រាន់នោះដែរអ្នកឃ្លាំមើលការបោះឆ្នោតរូបនេះយល់ថាគណៈបកភ្លើងទៀនជាគណៈបកទី2បន្ទាប់ពីគណៈបកកាន់អំណាចដែលបានដាក់បេក្ខជនស្ទើរទូទាំងប្រទេសដូច្នេះលោកយល់ថាគូប្រកួតប្រជែងនៃគណៈបកនេះនឹងព្យាយាមរកចំណុចខ្សោយរបស់គណៈបកនេះដើម្បីធ្វើការវាយប្រហារដូច្នេះជាធម្មតាតែគណៈបកដែលមានជាប្រិយភាពក៏ជាក្រុមគូដៃដែលគេចាប់អារម្មណ៍ច្រើនគេគេមើលថាយើងចំណុចខ្វះខាតណាគេដាក់ពាក្យប្រដឹងអញ្ចឹងហ្នឹងណាបាទដូច្នេះយើងមានជាប្រិយភាពអ្វីដែលខ្ញុំចង់បានគេឃើញសូមឲ្យធ្វើតាមតច្បាប់ទៅបាទព្រោះច្បាប់មានក៏យើបោះដោះស្រាយវិវាទអីហ្នឹងគឺមានបំជានីតិវិធីវាកត្រឹមថ្ងៃទី31ខែមីនាកោចបបានសម្រេចលុបបញ្ជីឈ្មោះបេក្ខជនឆឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកចំនួន3ហើយក្នុងនោះរួមមានគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរនិងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទោះយ៉ាងណាគណៈបកនយោបាយនិងអ្នកខ្លំមើលការបោះឆ្នោតជំរុញឲ្យកោចបបន្ថែមការស៊ើបអង្កេតឲ្យបានត្រឹមត្រូវចំពោះបណ្ដឹងដែលនាំឲ្យមានការលុបឈ្មោះបេក្ខជននិងការលុបបញ្ជីឈ្មោះបេក្ខជនគណៈបកនយោបាយនៅពេលនេះចានាងខ្ញុំខែសុណងវិទ្យុអេស៊ីស៊ីរ៉ៃរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីអស់រយៈពេលជាង5ឆ្នាំមកហើយតុលាការនិងរដ្ឋាភិបាលកម្ពុជាបានចោទប្រកាន់លោកកឹមសុខាថាជាជនក្បត់ជាតិហើយត្រូវរើជាមួយរដ្ឋបរទេសក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលតុលាការបានដំណើរក្តីរឿងនេះជាច្រើនឆ្នាំមកហើយដែរតែមកទល់នៅពេលនេះតុលាការនៅមិនទាន់កោះហៅរដ្ឋបរទេសណាមួយមកសួរនាំពាក់ព័ន្ធនឹងការចោទប្រកាន់នេះនៅឡើយទេសហមេធាវីរបស់លោកកឹមសុខាឲ្យដឹងថាកំពុងពិចារណាលើការស្នើឲ្យតុលាការកោះហៅតំណាងរដ្ឋបរទេសមកឆ្លើយបំភ្លឺនៅតុលាការពាក់ព័ន្ធនឹងការចោទប្រកាន់នេះដើម្បីបញ្ជាក់ពីការពិតផងនិងដើម្បីស្វែងរកយុត្តិធម៌ជូនកូនក្តីរបស់ពួកគាត់ផងតើសំណើរបស់មេធាវីលោកកឹមសុខាអាចជំរុញរឿងក្តីក្តាមរបស់លោកកឹមសុខានេះឈានចូលក្នុងរបត់ថ្មីមួយដែរឬយ៉ាងណាបាទលោកអ្នកនាងស្ដាប់ការបកស្រាយផ្ទាល់ទៅនឹងសំណួរនេះក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទងាកទៅរឿងកោតកម្មរបស់កោតកោនៅឯ Nagavel ឯនោះវិញអញ្ញាធននឹងជន់ស្លៀកពាក់ស៊ីវិលជាច្រើនអ្នកបន្តឡោមព័ទ្ធរុញច្រានជេរប្រមាថបង្ខំកោតកោ Nagavel ជិត200អ្នកឲ្យឡើងរថយន្តក្រុងមិនឲ្យពួកគេទៅជួបជុំគ្នាតវ៉ាទាមទារដោះស្រាយការងារក្បែរអគារក្រុមហ៊ុននៅរសៀលថ្ងៃទី1ខែមេសានេះគតកោណាហ្កាវលម្នាក់គឺកញ្ញាប៉ាងលីតាឲ្យដឹងថាក្រោយអាញាធរនឹងជន់ស៊ីវិលបង្ខំរុញចរានគតកោឲ្យឡើងរថយន្តដឹកចេញតាំងពីប្រមាណម៉ោង2រសៀលរហូតដល់ម៉ោង5ល្ងាចនៅតំបន់ជាជ័យក្រុងហើយពួកគេរកមធ្យោបាយធ្វើដំណើរត្រឡប់មកផ្ទះវិញដោយខ្លួនឯងកញ្ញាថាការធ្វើដូច្នេះគឺដើម្បីអូសបន្លាយមិនឲ្យគតកោមានពេលទៅតវ៉ានៅក្បែរក្រុមហ៊ុនកញ្ញាថារូបភាពដែលអាញាធរធ្វើនៅពេលនេះមើលទៅហាក់ដូចជាអញ្ជើញកោតក្រតាមស្រួលក៏ប៉ុន្តែផ្ទុយទៅវិញអាញាធរបានបង្កប់នៅការប្រើអំពើហិង្សាថែមទាំងជេរប្រមាថលើកោតក្រជាស្ត្រីភេទថែមទៀតផងតែមានការរៀបរៀងពីខាងអាញាធរនោះមកក្រុមហ៊ុនសាហ្នឹងមានជេរយើងទៀតជេរដល់ម្ដាយឪពុកយើងហ្មងបងប្រើពាក្យអសុរោះអកប្បកិរិយាចេញមកមនុស្សគ្មានក្រមសីលធម៌អសីលធម៌ហ្មងបងជនស៊ីវិលបងដែលគាត់អះអាងថាគាត់គឺខាងសមត្ថកិច្ចដែរអញ្ចឹងណាតែគាត់អត់ដែរពាក់ឯកសណ្ឋានសមត្ថកិច្ចទៅគាត់តែងតែស៊ីវិលតែថ្ងៃហ្នឹងគាត់មានការជេរបន្តិចបងមកខាងពួកខ្ញុំដែលជាកោតកោស្រីស្រីគាត់មានបន្លំជាន់ជើងធាក់រុញដូចសពមួយដងអញ្ចឹងបងមាត់គាត់អញ្ចឹងតែដៃអញ្ចឹងគាត់ខុសពីមាត់អញ្ចឹងណាបង
ចាហើយវគ្គក្រោយៗណាគេប្របែកក្រុមគេអត់ដឹកជាជួរទេគេចេញប្របែកក្រុមបងពេលប្របែកយកពួកខ្ញុំមកវិញណាគេដឹកតែ2ឡាននេះទេគេប្របែកផ្លូវនេះជីកុំឲ្យមហាជនមើលមកឃើញថាឡានច្រើនអីចឹងណាចាប់ពួកខ្ញុំមានចំនួនឡានច្រើនអីចឹងបាទតកតងនឹងការចេញកោតកម្មរបស់បុគ្គលិក Nagavel ជារាល់ថ្ងៃនេះអញ្ញាធររាជធានីភ្នំពេញនៅតែបន្តចេញសេចក្តីប្រកាសព័ត៌មានជាបន្តបន្ទាប់បដិសេធជំវិញការរិះគន់របស់សាធារណជនទៅលើក្រុមសមត្ថកិច្ចថាបានប្រើអំពើហិង្សាធ្ងន់ធ្ងរដល់ក្រុមកោតក្រ Nagavel លូកលាន់កោតក្រដែលជាស្ត្រីភេទថែមទាំងចោទកោតក្រវិញថាបានជួបជុំគ្នាធ្វើបាតកម្មដោយខុសច្បាប់កោតក្រ Nagavel ឲ្យដឹងថារូបភាពដែលអាជ្ញាធរធ្វើបែបនេះកាន់តែធ្វើឲ្យកោតក្ររងនៅភាពអយុត្តិធម៌ក្នុងពេលដែលពួកគាត់អនុវត្តសិទ្ធិជួបជុំសម្ដែងមតិដោយសន្តិវិធីដើម្បីរកវិធីដោះស្រាយវិវាទការងារពួកគាត់ថាគ្រងនឹងបន្តជួបជុំគ្នានៅថ្ងៃសៅរ៍ស្អែកនេះជាបន្តទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយកញ្ញាប៉ាងលីតាដើម្បីចង់ដឹងរឿងរ៉ាវនេះបន្ថែមទៀតខ្ញុំបាទសូមជម្រាបសួរកញ្ញាប៉ាងលីតាបាទចាបងជម្រាបសួរបងបាទឥឡូវនេះមកដល់ផ្ទះវិញហើយគេយកទៅដាក់ដល់ទៅណាដែរដឹករថយន្តបោះទៅនេះចាបងទៅដាក់នៅឯជ័យក្រុងចិត្តសួតសាត់សាហ្វារីបងដូចសពដងអញ្ចឹងបាទពីណាទៅផ្សារអីគេស្ដាប់មិនតាន់ច្បាស់សាហ្វារីបងសួនសត្វហ៎បងអូនៅម្ដុំណាទៅវិញទៅខ្ញុំមិនបានទៅម្ពិញយូរហើយទៅស្រុកខ្មែរយូរហើយអត់ស្គាល់ទេតំបន់ហ្នឹងម្ដុំនោះនៅចិត្តវិមានឆ្នេះឆ្នេះហ៎បងផ្លូវយើងជិះផ្លូវព្រែកភ្នៅទៅអូទៅដល់នោះហើយទៅដល់គេយកទៅតម្លាក់ចោលនឹងទៅកលាកដាលវាលតែម្ដងឬមួយយ៉ាងម៉េចនិយាយទៅកន្លែងព្រៃបងមានមនុស្សទេសប្រៃដូចពួកខ្ញុំទៅដល់មានបន្ទប់ទឹកអីស្រីស្រីត្រូវតែនោះនេះ stand by កម្មាម្នាក់មួយម្នាក់មួយបាទមានទេខ្ចីគ្នាចឹងណាបងបាត់ដៃបាត់ជើងទៅជើងធំអីទៅក្នុងព្រៃចឹងហ្មងអត់មានអីទេបងហើយគេប្រាប់ថាគេយកទៅតម្លាក់ចោលនៅទៅនឹងនឹងយកទៅធ្វើស្អីគេគេអត់មាននិយាយអីបងគេអត់មាននិយាយអីទេសួរអ្នកណាសួរអ្នកធោះគេគ្មានចម្លើយសួរអ្នកណាគេមិនឆ្លើយមួយយើងចង់និយាយចឹងបងតែតដល់គេតម្លាក់យើងចោលនៅកន្លែងវាលហោឋានហ្នឹងហ្មងក្នុងព្រៃយាយទៅវិក័យហ្មងអត់មានមនុស្សម្នាទេបាទឥឡូវហ្នឹងមុននឹងខ្ញុំបាទសួរថាតើធ្វើយ៉ាងម៉េចដើម្បីមកវិញបានហ្នឹងមិញហ្នឹងនៅក្នុងបទសម្ភាសន៍ខ្លីមួយដែលអ្នកយកព័ត៌មានយើងបានសាកសួរលីតាហ្នឹងថាអ្វីត្បិតតែអញ្ជើញទៅស្រួលបួលមែនហ្នឹងមាត់នឹងប្រើភាសានឹងដូចសំគួរមែនហ្នឹងក៏ប៉ុន្តែមានជើងនឹងលួចបន្លំធាក់លួចបន្លំអីអីអញ្ចឹងទៅជួយរៀបរាប់ចំណុចហ្នឹងតិចមើលបាទហើយជាពិសេសថាជាជនស៊ីវិលទៀតមិនមែនជាក្រុមសមត្ថកិច្ចស្លៀកពាក់ឯកសណ្ឋានអីទេបងតាំងពីបងជនស៊ីវិលក៏ប្រើហិង្សាសមត្ថកិច្ចផ្ទាល់ក៏គាត់ប្រើហិង្សាចាបងដូចខាងស្រីស្រីខាងអាញាធរអញ្ចឹងគាត់អញ្ជើញចាបងអញ្ជើញអញ្ជើញកូនអញ្ជើញអីគាត់ហៅក៏ប្រុសគាត់ហៅយើងប្រុសមែនប៉ុន្តែមាត់គាត់អញ្ជើញនឹងប្រុសតែដៃគាត់មួលលួចក្តាច់ជើងគាត់លួចតាត់អញ្ចឹងណាហើយបងអាញាធរផងគាត់រុញគាត់ច្រានអញ្ចឹងទៅគាត់វាយអញ្ចឹងទៅដូចជាក់ស្ដែងបងមានវីដេអូមានឃ្លីបឯបោចសក់ដាល់កណ្ដាមុខខៀវភ្នែកក៏ឃើញហើយខ្វាច់មុខហើមក៏ឃើញហើយដៃអាយាអាយាដូចតែគាត់ខ្វាច់ក៏ឃើញហើយគាត់ដាល់ចំត្រង់គាត់លួចប៉ះត្រង់ក៏ឃើញហើយទូរស័ព្ទគាត់លួចយកមកបោះហើយគាត់គប់ទៅកណ្ដាមុខកោតកោស្រីស្រីវិញក៏ឃើញវីដេអូពួកខ្ញុំមានទាំងអស់ចាបងហើយហេតុអីពួកគាត់ហាក់ដូចជាខឹងសម្បើម្ល៉េះហាក់ដូចជាគេបញ្ជូនមកនឹងដើម្បីមកចងកំហឹងជាមួយនឹងក្រុមកោតក្រដែលជាស្ត្រីនឹងហើយដែលឆ្លោះសុំទាមទារតវ៉ាជាមួយនឹងក្រុមហ៊ុនសោះតើពួកគាត់នឹងធ្វើការឲ្យក្រុមហ៊ុននឹងឬមួយក៏ធ្វើការឲ្យខាងអាជ្ញាធររដ្ឋាភិបាលឯនេះសម្រាប់ខ្ញុំបងពួកខ្ញុំជាកោតក្រដូចខ្ញុំនិយាយចឹងខ្ញុំមានវិជ្ជាជីវៈជាមួយនាការអញ្ចឹងអាជ្ញាធរដែលមកគឺ 100% គឺតកែនាការជាអ្នកជួរអ្នកប្រើឲ្យមកបងពីព្រោះខ្ញុំមិនដែរមានវិជ្ជាជាមួយពួកគាត់ទេតែតែខ្ញុំឆ្ងល់ឆ្ងល់ចេះគាត់ជាអាជ្ញាធរហេតុអីបានគាត់អត់ការពារខ្ញុំគាត់តការពារក្រុមហ៊ុនបរទេសមួយហ្នឹងហ្នឹងហើយគាត់អត់ការពារពួកខ្ញុំដែលជាប្រជាពលរដ្ឋហ្មងហើយគាត់បែរទៅជាការពារយកទ្រង់ទៅពាំងទៅកាងតកែនាគាតកែបរទេសមួយហ្នឹងអញ្ចឹងហើយឃើញពួកខ្ញុំទៅពេលណាដូចកំរោចោលអញ្ចឹងហ្មងនិយាយស្ដាប់គ្នាអត់បានឃើញបើមិនជេរបើមិនវាយទេគឺគាត់នៅអត់សុខអត់នៅគាត់មានរឿងអីបងហើយខ្ញុំសួរសំណួរពួកគ្មានចម្លើយពួកខ្ញុំដែរសួរថាបងមកចាប់ពួកអ៊ីនធឺណិតណាបងហើយ
บงจับปุยยันถั่วเอ้ยบงไฟปุยยันถั่วเอ้ยไม่กับบงมันพอดอกกาให้ขยมบานแต่โชว์หมกครมหุ่นนากาพงบงยมจ้องแต่โชว์หมกนากาปีพวกขยมเมียนวิเวียจมวยนากาว่าบงเนาะเมียนวิเวียจมวยบงบ่อหยาโทเต้พวกขยมเมียนแตงอ่องวอลล้นตัวเลิกได้สมเปะบงกรุบสับแบบยางก็อัดควาก็ดังแต่ช้างก็ดังแต่ไว้รุ่นตัวแค่โจแลมบงปุยยันช่วยอะไรขี้เนี้ยฉันเนี่ยเป็นแดงวอลฮาวสแต่บงสแต่ไอ้นั่งก็อัดสับขี้บานตั้งอ่ะอักษรก็เมียเจ้าถ้าปุกย่อมสมได้ให้ย่อมทับมองสมได้ไม่มองย่อมอักย่อมอักเมียนเถื่อการมาสมได้เต้ย่อมใจมองนี่ย่อมใจมองเตี้ยมเตี้ยดำน้อยสายปีลูกตะไก่นาแก่แต่ย่อมหายบองบองบองไปปลุกย่อมอักได้เมียนจมูกไม่บองบองเนี่ยทอเต้ย่อมตายใจเป็นเจ้าปราบปุกกวาดรอโหดรอการไล่บอกปุกย่อมคือปุกย่อมเหมือนได้ปราบเปี้ยอักษรทวัดถ้าปุกบองบองเนี่ยทอยปุกย่อมประกันจ้าปุกย่อมดังท้าก็ตะการบอกปุกย่อมปุกย่อมใจมองเพื่อคือได้สติวิธีหนึ่งอักหันซาให้เขียนเมียนจุ่มลวดนังวิเวียดการเงียตายจุ่มมวยกรมหุ่นนากาอัดเมียนจุ่มมวยมองบองเนี่ยท้อหรือก็ริรัฐาปิบาติบองแต่แจ้นั่นเรื่องนั่งยืนลือสั่งแต่รอทั้งไงอังปีกาบุ่มเปียบุ่มเปียงกาปลาพิษะสุรุ่ยเจดดามนั่งให้เขียงบาดก่อนนั่งเหมือนสัวตาตาปลาใบนาที่เขียงกำจังอ้อยฉลายล้างเวงแต่กรอนแต่สมัยมือที่ชอบเลยนี่เงียเตือนเปียได้รถยนต์เบอร์นั่งดักยกแต่ดักในไอจีกรงไอนาจิตดีมินชเนียชเนียแล้วบอลลูกหุ่นสายนั่งเฮาทานในขนมปรีพอมเฮาเนินนั่งฟื้นไอเตอร์ตีบุพเพตฟื้นไม่บานบานมาดอตลอดมาเตะบิงก็ว่าเดี๋ยวตัวก็สกัดมาเพียบก็โดดได้โดดได้ได้เอาไว้ได้พลาสไตร์ปลุกคือมีแต่ก้าวไว้ทนเตยทนเตยปีหมื่นไงเตยหมื่นไงแต่บัดดักเตยข้างเชี่ยกระดงก่อนดักตอนก่อนยังก่อนหน้ายังเจ้าก่อนดิ้นเมียนมองกับน็อตหัวก้อนหม้อบงชาตอนนั่งมองประมาณเถอะเจงปีเมียนชนะชนะเจงเปียกหลายส่วนซาซาฟรีนั่งไงใครจะมองบุญบุญเพ่งตีนั่งคือก่อนเดี๋ยวก็เมียนมองกับน็อตหัวก่อนก่อนเพิ่มไม่เลยอ่อยดักปลุกยมมองปีส่วนสั้นนั่งมาด่าตีเลียนปีเชี่ยทับตาอยู่หลายจับน็อตลานจัดตีเลียนปีเชี่ยทับตาอยู่บ้องดึกถมเมาปั้มก็เถอะเลยเมาคืนก่อนมองจังกับบ้องอ๋อจังกิดดักมาวิ่งได้กิดดักจิตดักในนองหายกิจำในนังตกเจ้าในนังเต๋อดาลเงียบมาดมมองบุญมองปั้มบัดดักยมมองจะเจ้าในมาดมตีเลียนปีเชี่ยทับตาในเวงจ้าแต่หลายจับน็อตลานครองบ้องน้อยตีเลียนปีเชี่ยทับตาในมองហើយក៏ហួសពេលអីបង្ហាញសកម្មភាពធ្វើកោតកម្មអីហ្នឹងទៅក៏នាំគ្នាបែកមកផ្ទះវិញមកចាពួកខ្ញុំត្រូវរោមមកជួបបាយជីកមកតែខ្លួនឯងបងត្រូវចំណាយលុយជីកមកខ្លួនឯងរហូតអញ្ចឹងណាហើយបងខ្ញុំចង់បន្ថែមមករឿងដែលថាគាត់តែងតែចោលប្រកាន់ពួកខ្ញុំដែលជាកោតកោតែងតែបកោនៅជារាំងស្ទះធ្វើឲ្យមានអវិហេស្ទះចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋហ៎គាត់ថាពួកខ្ញុំលើកប្រាស់លើកអីណាមកកកស្ទះអីអញ្ចឹងណាពួកខ្ញុំសុំច្រានចោលពួកខ្ញុំជាកោតកោពួកខ្ញុំជាប្រជាជនធម្មតាជាបុគ្គលិកធម្មតាពួកខ្ញុំអត់មានសិទ្ធិឯណាទៅលើកបារះយកមកបាត់ផ្លូវឯងពួកខ្ញុំសរសៃស្រីអត់មានកម្លាំងទេបងហើយគាត់ថាពួកខ្ញុំសំដែងហើយខ្ញុំសំដែងមិនបងខ្ញុំមានលុយណាទៅសំដែងទៅហាត់ជួបបងបងអាញាធម៌មកសំដែងត្រូវឯងបងតែគាត់ចោទប្រកាន់ថាពួកខ្ញុំសំដែងអីចឹងណាបាទហ្នឹងហើយមកគាត់ស្រីខ្ញុំហងៃគាត់ទៅនិយាយពាក្យថាពួកខ្ញុំសំដែងខ្ញុំអត់យល់ពាក្យហ្នឹងណាបងបាទអរគុណដែលបានផ្ដល់បទសម្ភាសដើម្បីឲ្យអ្នកស្ដាប់បានដឹងថាតើសកម្មភាពការធ្វើកោតកម្មរបស់កោតកោនឹងមានស្ថានភាពយ៉ាងណាក៏ប៉ុន្តែខ្ញុំចង់ដឹងរឿងនេះមួយឬសូថាសេចក្តីរាយការណ៍អំបញ្ញមិញនេះនៅពេលដែលក្រុមនយោបាយព័ត៌មានយើងបានសរសេរឲ្យខ្ញុំអានមុននេះបន្តិចហ្នឹងថាត្រឡប់ទៅផ្ទះវិញមែនក៏ប៉ុន្តែស្អែកឡើងហ្នឹងក៏នាំគ្នាមកទៀតហើយតើស្អែកហ្នឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបាននៅធ្វើកោតកម្មហ្នឹងបើសិនជាស្អែកឡើងប្រកាសជាគេអាចធ្វើដដែលទៀតហើយយកឡានបើសហ្នឹងមកដឹកឲ្យយកទៅដាក់នឹងជាយក្រុងយ៉ាងទៅសង្ងំនៅជាយក្រុងក្នុងព្រៃហ្នឹងទៅម៉ោង4បាន5បានយកមកទៀតមកតើសកម្មភាពហ្នឹងនៅដដែលហ្នឹងឬមួយក៏ស្អែកហ្នឹងអាចមានការផ្លាស់ប្ដូរយុទ្ធសាស្ត្របែបណាដើម្បីបង្ហាញអាចធ្វើកោតកម្មកោតតាមដែលខ្លួនបានគ្រោងទុកនោះបាទសម្រាប់ពួកខ្ញុំអត់ខ្វល់ថាគាត់ចាក់ទៅណាបងគាត់ថាខ្ញុំនៅតែរក្សាចំហពួកខ្ញុំអញ្ចឹងពួកខ្ញុំនឹងព្យាយាមថាពួកខ្ញុំត្រូវទៅមុខក្រុមហ៊ុន Naga ប៉ុន្តែបើមានការរាំងស្ទះពីគាត់រារាំងពីពួកគាត់ពួកខ្ញុំធ្វើអត់ការទេបងព្រោះគាត់ជាសមាជិកត្រូវអត់បងអញ្ចឹងពួកខ្ញុំដែលជាកោតកោមកធ្វើកោតកម្មដោយសន្តិវិធីនិងអហិង្សាអញ្ចឹងគាត់បិទប្រាសត្រឹមណាពួកខ្ញុំឈប់ត្រឹមហ្នឹងបងខ្ញុំធ្វើយទៅធ្វើស្របតាមច្បាប់រហូតអញ្ចឹងហ៎បងចា៎បាទព្រោះសឹកធ្វើកោតកម្មមានចែងនៅក្នុងច្បាប់អញ្ចឹងហ៎បងបាទលីតាបើសិនជាខ្ញុំបានដឹងមកថាលីតានឹងមិនមែនជា
บุคลิกนากาเวลได้เตรียมเก็บบัญชุมันเอาทุกการที่ตามปิดนั้นลิตานั้นเนื้อมีการเงินทุนอะไรก็ปันท้ายก็เล็บบองเหมือนโจทย์ฟการนั่งดำใบมาดอลกำลังดอลการความตัวดอลเนี่ยได้กิจการมุ่งเจนปีกรมหุ่นยังจังเมนเตอร์หรือมวยก็ปวดบีนในเขียงบานนี่มันประกอบตีถ้าบองพวกขยมเมาดำใบเอาอย่างบอกหลักเดียนชมูกการบานโจทย์การเว้นแหวไว้ได้ใส่นั่งคือขยมเตรียมตีเอาเมียนวัตถุเมียนสหชีพวัตถุเมียนสหชีพไอเกเรียนไอเกเรียนบอก L O S U โจทย์การเว้นในขนมกรมหุ่นนากาเวอร์ได้บองจังจิตการปักหายการเลือกตัดเจ็ดปักหายการสามกีเพียบชิมวยนึงบุคลิกเดตเตียดได้กิการชิมวยทวีทบัตแต่ลิตาครูนไอนึงมันเตรกิการชิมวยให้อัดเพย์ปีสวัสดิ์เพียบเต้นเพย์ได้เจนมาความโตรให้ตะกายคืนจังทีมพอดที่กิการชิมวยตั้งลิตาเจ้าได้เติมโยมอัดคลายยบงผัวเจ้าอย่าท่าบ้ามีวัตถุมีนสหชีพเต้โยมโกมันจะหนีบ้านทางโยมไอเคยการหนึ่งบ้านเตียได้บงให้โยมเจนมาโตวันนี้ได้คือโยมขวัญแต่จ้องเอาหน้ากาวเวอร์เป็นชบการอันสาจิบนังกรบฉบับในเมียนใจในศกไม้บ่งกรบฉบับในศกไม้ยืมพงผูกวัดเชือตะกายบ่อเต้ก็มาทั่วหมอกหมอหัวซีแล้วศกไม้ยืมจังก็อันอาการฉบับยืมก็เพียงฉบับที่ประเทศก็มาอันวัดในศกยืมมาในบ่งประเทศยืมเมียนฉบับจังก็มาเทือกการในประเทศยืมก็เถิดตะกรบฉบับในประเทศยืมบ่งก็อันไอ้ฝนจังบ้านนี่แจ่มสมสู่ที่เจ้าลิตาเติร์ฟการในกรมพนักงานเรื่องจีสไอได้จีบกลับในไอได้ย่อมบอกเลยค่ะคาสิโนบองเนี่ยใจเบียร์เนี่ยใจไอ้ตามตกนั่งไหมเนี่ยยาบองแจงยมมันได้โจนจังบาบามันได้คืนคืนสอบสังคมทัดไงนะมวยไอ้เบียนกาตอวานังบานจีจุ่มในให้บานตลอดโจนเธอกาไว้เนี่ยเขียนไอ้ตามตลอดเธอปฏิการไปเชียร์ไว้ไงไงนะมวยหนึ่งเชียงโจนแต่เมื่อคาสิโนนั่งมาดองเก็บไปอ๋อคุณริตาสมจุ่มเบียร์แต่ตรมนี่ไฮสมเอากาตอวาสกังเพียบบ้านสมจุ่มบ้องสมคายมสิบบาทนะบ้องบ้านเชิญมาจ้าคิมสมคายมาข้างเอาตลาดก้าเมตตาตุ่มและรอบบอดจอกประกันมือเลยดำน้ำบุปผุขยมต่างอ้อฮะบ้องจังดับพรำเนี่ยให้โจตกโจแจดาวดำลาเพียบหัวไงนั่งคางครมพนกัดเจอคางขยมไอ้แต่โจแจโจแจมันบรรใต้เวียนดำลาเพียบไปบ้องผัวคางดำน้ำบุปผุขยมอตอนตุ่มและบอดจาวได้บ้องกัดเนื้อเมียนชั่วโมงเจียวเวทฮะเนี่ยต้นลาวไอ้ยังใหญ่จำได้บ้องอ่ะจังส้มไอ้กวาดตุ่มและรอบบัดเจ้าหน่อยอ่ะให้กับส้มสนาคางรอทาปิบ้านเมตตาถึงนี่ไอ้บ้านเนื้อหนุ่มสัญญาสโนว์อังกาไอโลบ้องเลขซีไปสับปรมปีหนึ่งซีไปสับปรมใบจ้าบ้องบัดจังเพียงส้มออกคนลิตามันดองเตี้ยหายจิตไม่มันดองเตี้ยส้มเอาการฟื้นกุฏกรรมนี่อายประตอบานเตี้ยดำใบอมินอากาศดอกสายเนื้อดอกยืดทอแตงดอกพิธีแตงสองคางบาส้มจิบเรียตะครับในบัดจ้าหมออกุญเชิญชมิบเรียบองบาทลูกในนิ่งกัญญาจิตติมิตรัยลูกในนิ่งประหารจิบานเชียบหายในขนมกาบสายระบาอาซีไตรกันลองมวกยืมบานทลอบสายทำนิ่งสับราศิจุนขมายมือกรมในแอประเทศบารังบานน้อมคณีเรอังกีเนี่ยคละนั่นคือทวิการตัวคลุนพ้องดำใบยกแต่ใจจุนดักตามรถยนต์ហើយធ្វើដំណើរតាមជើងគោកដឹកតាមរថយន្តឆ្លងកាត់ប្រទេសមួយចំនួននឹងដើម្បីយកទៅចែកជូនដល់ជនភៀសខ្លួនអ៊ុយក្រែននៅឯព្រំដែនតែម្ដងឥឡូវនេះយើងបានដំណឹងថាក្រមរថយន្តនោះបានចេញក្បួនរថយន្តនោះបានចេញពីប្រទេសបារាំងហើយហើយបានទៅដល់ម្ដុំប្រទេសអាល្លឺម៉ង់ហើយដូច្នេះខ្ញុំបាទនឹងព្យាយាមតាក់ទងសម្ភាសសប្បុរសជនមួយរូបដែលជាអ្នកផ្ដួចផ្ដើមឲ្យមានការយកសម្ភារៈយកទៅជំនួយនេះទៅចែកជូនដល់ជនភៀសខ្លួនខ្មែរនៅឯប្រទេសជនសំតោះជនភៀសខ្លួនអ៊ុយក្រែននៅឯព្រំដែននៃប្រទេសអ៊ុយក្រែនហើយនោះគឺលោកមឿងសុនបាទសូមជម្រាបសួរលោកមឿងសុនបាទបាទសូមជម្រាបសួរក្មួយចន្ទច័ន្ទបុត្រជម្រាបសួរហើយសូមជម្រាបសួរបងប្អូនកំពុងតាមប្រិយមិត្តកំពុងតាមដានស្ដាប់វិទ្យុអាស៊ីសេរីនិងទស្សនាវីដេអូទាំងអស់គ្នាបាទសូមជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាដែរណាបាទបាទបាទលោកមឿងសុនឥឡូវនេះឃើញនៅក្នុងរថយន្តផងឯងមានអីច្បាស់ដែរតាធ្វើដំណើរទៅដល់ប្រទេសណាហើយមកដល់ទីនេះមកដល់ជិតអូស្ទ្រីសហើយចេញតាំងពីជប់តាំងពីព្រឹកវិហារម៉ោង5ចេញពីផ្ទះហើយវាចៃដន្យអីពេលថ្ងៃដែលចេញទៅណែហ្នឹងចាំមេឃភ្លៀងផងខ្យល់ផងធ្លាក់ទឹកកកផងហើយក៏
ធ្វើដំណើរមិនអាចបើកលឿនបានទេដោយសារតកធ្លាក់ពេកហើយខ្យល់ទៀតខ្លាចហើយខែថ្ងៃ1ខែមេសាហើយនៅមានតកទៀតណាបាទបាទមានបាទហើយបើរាប់ពីចម្ងាយគីឡូវិញមកដល់ប្រទេសអូស្ត្រីសនេះប្រមាណគីឡូហើយពីប្រទេសបារាំងហើយនៅសល់ប្រមាណគីឡូទៀតឬមួយបានពាក់កដាលឬមួយបានជាងពាក់កដាលហើយមកទល់ពេលនេះនៅសល់ប្រហែល 5-600 គីឡូទៀតបាទបាទ 5-600 គីឡូទៀតអាចបើកម្ដុំជិត10ម៉ោងអីទៅបើសិនជាធាតុអាកាសមិនល្អបាទខ្ញុំត្រូវទៅសម្រាកចម្ងាយ 3-400 គីឡូពីព្រំដែនអ៊ុយក្រែនបាទឥឡូវនេះនិយាយអំពីរឿងអំណោយដែលយកទៅវិញនឹងមានអីខ្លះដែរលោកអាចរៀបរាប់បានខ្លះទេបាទភាគច្រើនគឺយើងយកឆ្នាំពេទ្យសាច់យកទៅធ្វើនំប៉័ងសាំងវិចជូនគេហើយនឹងដេញមីមកសៅមីអានមីយើងមីចាននៃយើងហ្នឹងបាទម៉ាម៉ាយហ្នឹងបាទបាទអញ្ចឹងមានឆ្នាំពេទ្យមានលុយនឹងផងលុយយូរ៉ូនឹងផងហើយមានគ្រឿងក្រៀមមានមីមានអីនឹងផងបាទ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 សាច់នេះយើងយកធ្វើសាំងវិចចឹងយើងទៅទិញនំប៉័ងនៅកន្លែងហ្នឹងដើម្បីអាចធ្វើសាំងវិចបាន2ទៅ3000សាំងវិចជូនចែកជូនគេបាទហើយមានត្រៀមពុនខ្ញុំគាត់ត្រៀមដល់អន្សមដើម្បីធ្វើពិធីបាំងស្គូលដោយថាជូនដល់វាជារដូវចូលឆ្នាំផងហើយយើងជូនទៅដល់ដេញប្រទេសកសាជូនអ្នកដែលស្លាប់នៅក្នុងសមរភូមិប្រទេសអ៊ុយក្រែននឹងហើយនឹងអ្នកដែលស្លាប់ដើម្បីប្រជាធិបតេយ្យប្រជាទាមទារយុត្តិធម៌អីទាំងអស់ហ្នឹងដើម្បីសុខសន្តិភាពហ្នឹងគឺថាដែលត្រូវស្លាប់ហ្នឹងក៏យើងសូមឧទ្ទិសកុសលជូនដល់គាត់ដែរក្នុងជារដូវចូលឆ្នាំយើងហ្នឹងបានហើយពេលមានប្រសងលោកចូលរួមសូមសន្តិភាពផងហើយនឹងធ្វើពិធីបាំងស្គាល់ផងបានខ្ញុំបាទមានឃើញបដារៀបចំបដានឹងច្រើនណាស់ហើយជាភាសាបារាំងផងតើបដាទាំងអស់ហ្នឹងមានន័យអីខ្លះទៅជាភាសាខ្មែរជាភាសាខ្មែរហ្នឹងគឺយើងមានន័យភាជាច្រើនគឺថាយើងស្កោលទោសមេដឹកនាំកុម្មុយនីសប្រជាហ្នឹងដែលវាធ្វើសង្គ្រាមឈ្លានពានហើយវាចោទថាវានឹងទៅជារំដោះពលរដ្ឋរុស្ស៊ីពលអីហ្នឹងវាជាកាយនិយាយដោយអត់ត្រឹមត្រូវទេគឺថាទឹកដីហ្នឹងទឹកដីរបស់ពលរដ្ឋអ៊ុយក្រែនហើយវាទៅឈ្លានពានគេហើយជាអក្រិតជនទៅទម្លាក់គ្រាប់បែកដោយអយុត្តិធម៌ណាស្លាប់លើពលរដ្ឋរាប់ម៉ឺននាក់យើងឃើញចឹងសាហាវណាស់អញ្ចឹងហើយបានយើងការទឹកចិត្តរបស់យើងឃើញការវេទនារបស់ពលរដ្ឋអ៊ុយក្រែនអត់ម្ហូបចំណីអត់អាហារអីទោះបីជាមានភ្លៀងផងធ្លាក់ទឹកកកផងមានប្របាក់គ្រប់បែបយ៉ាងណាក៏ដោយក៏តស៊ូខំធ្វើដំណើរមកដែរហ្នឹងបាទពូពូធ្វើបែបបានអត់ទៅដៅនឹងហើយក៏ខ្ញុំក៏ចង់សម្ដែងជម្រាបប្រិមិត្តដែរថាយើងធ្វើអ្វីក៏ដោយសំខាន់នៅលើឆន្ទៈនឹងមនសិការរបស់យើងបើសិនជាយើងមានឆន្ទៈខ្ពស់មានទឹកចិត្តហើយបំណងយើងជាសច្ចរិតត្រឹមត្រូវយើងទៅតែតស៊ូយើងនឹងគង់បានសម្រេចទេយើងមិនបោះបង់ទេខ្ញុំបើតាមឃើញតកឲ្យធ្លាក់ព្រឹកមិញហ្នឹងសឹងថាសម្រាប់នៅចាំទៅអស់តកសិនក៏មិនតែគិតថាយើងត្រូវសរុបរួមទៅឲ្យតាមនៅសេចក្តីបំណងរបស់យើងបានបាទអរគុណលោកមឿងសុនខ្ញុំបាទមានសំណួរមួយទៀតទេកាលពីខ្ញុំសម្ភាសលើកមុនហ្នឹងថាមានព្រះភិក្ខុសង្ឃនឹងចូលរួមហើយទៅដល់នឹងក៏ធ្វើពិធីតាមពុទ្ធសាសនាអីនឹងផងមានការធ្វើពិធីអីផងតើពេលនេះស្រាប់តែអត់ឃើញមានប្រសងណាមួយរួមដំណើរជាមួយលោកមឿងសិនសោះមុនដំបូងថាត្រូវធ្វើឡានចិត្តជួលឡានចេញពីនេះទាំងអស់គ្នាគ្រប់ទាំងអស់ក៏ប៉ុន្តែដោយសារបញ្ហាមានប្រសងមួយចំនួនលោកមានការពិបាកក្នុងការធ្វើដំណើរដូចជាព្រះអង្គទឹមសខននៃវ៉ាន់លោកមានវ័យចាស់ផងហើយហត់នឿយផងហើយលោកជាប់មានពិធីនៅប៉ារីសផងអញ្ចឹងលោកស្នើសុំធ្វើតាមយន្តហោះហើយធ្វើដំណើរតាមយន្តហោះគឺទៅជួបគ្នានៅហុងគ្រីតែម្ដងហ្មងហើយខ្ញុំទៅមុនអញ្ចឹងក៏ជាឱកាសមួយល្អដែរបានទៅរៀបចំនឹងតាក់ទងអង្គការផ្សេងផ្សេងទៀតដែលគេនៅទីតាំងនោះដើម្បីមើលស្ថានភាពថាតើជាក់ស្ដែងយើងនឹងធ្វើបានអ្វីខ្លះតាមប្រពៃណីពុទ្ធសាសនាផងនិងតាមមនុស្សធម៌តាមសង្គមមនុស្សធម៌ផង
ហើយខ្ញុំក៏នឹងរៀបការប្រគេនប្រសងព្រះអង្គទូសរិតឲ្យលោកជ្រាបបងជ្រាបបាទអញ្ចឹងព្រះសង្ឃគង់តែនឹងនិមន្តទៅដដែលក៏ប៉ុន្តែលោកពូសុកចិត្តធ្វើដំណើរតាមយន្តរថយន្តហើយព្រះសង្ឃនឹងធ្វើដំណើរតាមយន្តហោះទៅវិញហើយជួបគ្នានៅឯព្រំដែននៅប្រទេសអ៊ុយក្រែនកាលណាខ្ញុំក៏ចង់ទៅយន្តហោះតែវាបញ្ហាយើងមិនអាចយកសម្ភារៈអីទៅបានច្រើនហើយជាពិសេសគឺអីហ្នឹងក៏តាមដឹងគេមិនឲ្យយើងយកឡើងយន្តហោះទៀតផងសាច់តែខ្ញុំយកទៅចង់ចិត្ត100គីឡូផងបាទបាទអញ្ចឹងអរគុណលោកមួងសុនណាហើយសូមឲ្យលោកមួងសុនធ្វើដំណើរតាមផ្លូវហ្នឹងឲ្យមានសុវត្ថិភាពឃើញមានវីដេអូហ្នឹងសុទ្ធតែព្រឺតកអីផងសូមឲ្យមានសុវត្ថិភាពក្នុងការធ្វើដំណើរហើយសង្ឃឹមថាយើងនឹងបានឃើញសកម្មភាពរបស់លោកមួងសុនពេលទៅដល់ព្រំដែនហ្នឹងហើយនឹងបានឃើញការផ្សព្វផ្សាយធរការរៀបចំពិធីតាមពុទ្ធសាសនាពីសំណាក់ព្រះភិក្ខុសង្ឃដែលនិមន្តទៅពីប្រទេសបារាំងនេះបាទខ្ញុំបាទសូមជម្រាបនេះតែប៉ុណ្ណេះហើយសូមជូនពរម្ដងទៀតឲ្យដំណើររបស់លោកមួងសុនហើយនឹងអ្នករួមដំណើរទាំងអស់នឹងមានសេចក្តីសុខនិងមានសុខភាពតាមផ្លូវបាទសូមជម្រាបលាបាទសាធុសាធុអរគុណច្រើនគ្រួសារខ្ញុំមិនកូនខ្ញុំក៏សូមអរគុណបាទបាទយើងកូនបាទបាទទៅជួបកែបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវយើងងាកមកខេត្តព្រះសីហនុនៃប្រទេសកម្ពុជាវិញម្ដងសមត្ថកិច្ចនៃខេត្តនេះច្រានចោលករណីបង្ខំជនជាតិថៃជាង 3,000 នាក់ឲ្យធ្វើការខុសច្បាប់នៅប្រទេសកម្ពុជាសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរបើកការស៊ើបអង្កេតឲ្យបានច្បាស់លាស់ដោយមានសហការជាមួយជនជាតិថៃដែលអះអាងថាពួកគាត់ជាជនរងគ្រោះដើម្បីទប់ស្កាត់បទល្មើសអូក្រិដ្ឋនៅកម្ពុជាបាទអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍ជូនលោកនាងអំពីរឿងនេះពីរដ្ឋធានី Washington សមត្ថកិច្ចក្រុងព្រះសីហនុអះអាងថាការចុះផ្សាយរបស់សារព័ត៌មានបង្កក់ប៉ុស្តិ៍កាលពីពេលថ្មីថ្មីនេះថាមានករណីជនជាតិថៃជាង 3,000 នាក់ត្រូវបានគេបង្ខាំងខ្លួនឲ្យធ្វើការខុសច្បាប់នៅកម្ពុជានោះគឺជារឿងមិនពិតក្នុងការនគរបាលខេត្តព្រះសីហនុលោកជួននរិនអះអាងប្រាប់វិទ្យុស៊ីស្រីនៅថ្ងៃទី1ខែមេសាថាជនជាតិថៃទាំងនោះបានចូលឆ្លងដែនខុសច្បាប់ធ្វើការនៅកម្ពុជាមិនមានការចាប់បង្ខាំងឲ្យធ្វើការដូចជាទាសករឬក៏ចម្រិតទារប្រាក់ពីជនជាតិចិននោះឡើយលោកបន្តថាជនជាតិថៃដែលបានឆ្លងដែនខុសច្បាប់មានចំនួនជាង100នាក់តែប៉ុណ្ណោះដោយពួកគេធ្វើការនៅតាមបណ្ដាសហគ្រាសវិស័យបនលបែងកាស៊ីណូនៅក្នុងខេត្តព្រះសីហនុគាត់ជាច្នៃប្រឌិតអំពីការប្រខាំងការធ្វើទរណកម្មដល់អាធិបតគឺគាត់ចង់ចាក់ចែងគេពីកន្លែងធ្វើការងារគាត់ទៅតែប្រើប្រាស់ភាសាអញ្ចឹងហ្នឹងគឺថាគិតតែរឿងក្បួនណារបស់គាត់ចេញតែមួយតែអញ្ចឹងណាហើយអ្វីដែលគេថាប្រមាថការយើងគេថាប្រមាថការអញ្ចឹងថាអ្វីដែលថាប្រខាំងនោះគឺมันមានទេមកជាក់ស្ដែងកាលពីថ្ងៃទី27ខែមីនាជំនួយការអគ្គស្នងការនគរបាលជាតិថៃលោកសូរ៉ាឆិតហផុនបានប្រាប់កាសែតបង្កប៉ោថាលោកនឹងដឹកនាំមន្ត្រីជាន់ខ្ពស់ប៉ូលីសថៃមកក្រុងភ្នំពេញដើម្បីស្នើដល់អាជ្ញាធរកម្ពុជាអន្តរាគមជួយសង្គ្រោះជនជាតិថៃប្រមាណជាជាង 3,000 នាក់ដែលត្រូវបានជនជាតិចិនបង្ខាំងឲ្យធ្វើការខុសច្បាប់នៅកម្ពុជាលោកជួននរិនចាត់ទុកសកម្មភាពមន្ត្រីជាន់ខ្ពស់ប៉ូលីសថៃនិងជនជាតិថៃទាំងនោះថាជាការរៀបចំក្បួនដើម្បីគេចវេសការទទួលខុសត្រូវតាមផ្លូវច្បាប់របស់កម្ពុជាតែប៉ុណ្ណោះប៉ុន្តែលោកបដិសេធមិនឆ្លើយសំណួរថាតើនឹងចាត់វិធានការផ្លូវច្បាប់ដោយបណ្ដៃខ្លះចំពោះជនជាតិថៃដែលបានឆ្លងដែនខុសច្បាប់ទាំងនោះដោយលោកជំរុញឲ្យវិជ្ជាអសីស្រីសាកសួរប៉ូលីសថ្នាក់ជាតិទៅវិញជាវជ្ជសិស្រីមិនអាចតតងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី1ខែមេសានេះដោយសារតែទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលជុំវិញរឿងនេះអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជីវសុធារីមានប្រសាសន៍ថាក្រោយដែររដ្ឋាភិបាលបានបើកប្រទេសឡើងវិញអ្នកស្រីបានទទួលព័ត៌មានតាក់ទងបាត់ល្មើសអូក្រិដ្ឋជាច្រើននៅក្នុងខេត្តព្រះសីហនុអ្នកស្រីបន្តថាអាជ្ញាធរកម្ពុជាគួរតែសហការជាមួយនឹងសមត្ថកិច្ចថៃដើម្បីរករឿងពិតក្នុងករណីដែលជនជាតិថៃអះអាងថាជាជនរងគ្រោះពីការចាប់ចម្រិតនិងបង្ខាំងក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសារបែបនេះ
ដើម្បីចង់បញ្ជាក់ឲ្យឃើញថាប៉ិតនៅខេត្តប្រសែនោះមានប្រមាណឬមិនមានប្រមាណគឺឲ្យគាត់អញ្ជើញចូលមកហើយយើងធ្វើការសហការគ្នាធ្វើការជាមួយគ្នាជាដៃគូដូចជាការដែលយើងជាប់សហការជាមួយនឹងបានកិច្ចប្រទេសថៃនឹងការរំដោះប្រជាពលរដ្ឋខ្មែរយើងដែលចាញ់បោកមេខលអីចឹងទៅឬក៏ការសហការគ្នាក្នុងការស្វែងរកជនសង្ស័យផ្សេងៗទៀតព្រោះអាហ្នឹងខ្ញុំយល់ថាវាអត់មានជាបញ្ហាអីដែលធ្វើឲ្យយើងមានការរើសទៅទេព្រោះជាការសហការគ្នាជាប្រទេសខាងក្នុងការក្រៅតែពីករណីជនជាតិថៃជនជាតិម៉ាឡេស៊ីមួយចំនួនក៏ត្រូវបានរាយការណ៍ថារងការចាប់បង្ខាំងឲ្យធ្វើការខុសច្បាប់នៅក្នុងប្រទេសកម្ពុជានោះដែរទីភ្នាក់ងារសារព័ត៌មានបណ្ណានូរបស់វិទ្យុអសីស្រីបានត្រង់សម្ដីប៉ូលីសសហព័ន្ធម៉ាឡេស៊ីយកមកចុះផ្សាយថានៅចន្លោះពីឆ្នាំ2021ដល់ខែមីនាឆ្នាំ2022នេះពួកគេទទួលបានរបាយការណ៍ថាមានជនជាតិម៉ាឡេស៊ីចំនួន26នាក់ត្រូវបានចាប់បង្ខាំងឲ្យធ្វើការខុសច្បាប់ក្នុងប្រទេសថៃឡាវមីយ៉ាន់ម៉ានិងនៅប្រទេសកម្ពុជាហើយពួកគេបានរាយការណ៍ដើម្បីឲ្យមានការជួយសង្គ្រោះប៉ូលីសម៉ាឡេស៊ីជឿថាមានជនជាតិម៉ាឡេស៊ីជាច្រើនអ្នកទៀតដែលកំពុងប្រឈមស្ថានភាពបែបនេះក៏ប៉ុន្តែមិនបានរាយការណ៍ទៅអាជ្ញាធរប៉ូលីសម៉ាឡេស៊ីបញ្ជាក់ថាជនរងគ្រោះត្រូវបានគេបោកបញ្ឆោតតាមការឃោសនានិងការងារផ្សព្វផ្សាយលើបណ្ដាញសង្គមបន្ទាប់មកជនរងគ្រោះក៏បានយល់ព្រមតាមលក្ខខណ្ឌរួមទាំងប្រាក់បៀវត្សរ៍ម៉ោងធ្វើការនិងអត្ថប្រយោជន៍ផ្សេងៗទៀតហើយភ្នាក់ងារក្រុមបោកបញ្ឆោតនឹងរៀបចំរាល់ការចំណាយឲ្យជនរងគ្រោះធ្វើដំណើរទៅកាន់គោលដៅដែលពួកគេបានរៀបចំទុកជាស្រេចប្រពន្ធដដែលឲ្យដឹងទៀតថាជនរងគ្រោះនឹងត្រូវបញ្ជូនទៅកាន់ទីតាំងជាក់លាក់ដូចជានៅខេត្តបរសៃហនុហើយពួកគេនឹងត្រូវបានចាក់សោបង្ខាំងដោយមានក្រុមសន្តិសុខគ្រប់គ្រងយ៉ាងតឹងរ៉ឹងបើសិនជាជនរងគ្រោះចង់វិលត្រឡប់ទៅផ្ទះវិញពួកគេនឹងត្រូវចំណាយប្រាក់ពីជាង7000ដុល្លារទៅជាង10000ដុល្លារក្នុងម្នាក់ៗដើម្បីសងសំណងនិងថ្លៃចំណាយទាំងអស់ឲ្យក្រុមអូក្រិដ្ឋជនវិញចាននាងខ្ញុំមកសុធានីវិទ្យុអសីស្រីប្រធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីអស់រយៈពេលប្រមាណជា5ឆ្នាំមកហើយតុលាការនៅរដ្ឋាភិបាលកម្ពុជាបានចោទប្រកាន់លោកកឹមសុខាថាជាជនក្បត់ជាតិត្រូវរើជាមួយរដ្ឋបរទេសក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលតុលាការបានដំណើរការរឿងក្តីនេះជាច្រើនឆ្នាំមកហើយដែរតែមកទល់នឹងពេលនេះតុលាការនៅមិនទាន់កោះហៅរដ្ឋបរទេសណាមួយមកសួរនាំពាក់ព័ន្ធនឹងការចោទប្រកាន់នេះនៅឡើយពេលនេះសហមេធាវីលោកកឹមសុខាឲ្យដឹងថាកំពុងពិចារណាស្នើឲ្យតុលាការកោះហៅតំណាងរដ្ឋបរទេសមកឆ្លើយបំភ្លឺនៅតុលាការពាក់ព័ន្ធនឹងការចោទប្រកាន់នេះដើម្បីបញ្ជាក់ពីការពិតផងនិងដើម្បីស្វែងរកយុត្តិធម៌ជូនកូនក្តីរបស់ពួកគាត់ផងបាទតើសំណើថ្មីរបស់សហមេធាវីនេះអាចជំរុញឲ្យរឿងក្តីក្តាមរបស់លោកកឹមសុខាឈានចូលក្នុងរបត់ថ្មីមួយដែរឬយ៉ាងណាបាទលោកអ្នកនាងនៅបានស្ដាប់សេចក្តីបកស្រាយអំពីបញ្ហានេះអំពីសំណួរនេះនៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីស្រីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីខ្ញុំបាទនៅមានសេចក្តីរាយការណ៍មួយទៀតតកតងដល់ពលរដ្ឋដែលងាយរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រោម2នៅខេត្តស្ទឹងត្រែងបាទពួកគាត់ព្រួយបារម្ភអំពីការធ្លាក់ចុះទិន្នផលត្រីដោយសារតែបទល្មើសនេសាទបន្តកើតមានឡើងក្នុងតំបន់បាតអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2នេះអ្នកភូមិថាពលរដ្ឋចំនួនស្រុកបានពង្រាយអួនរាប់រយម៉ែត្រនឹងឧបករណ៍នេសាទខុសច្បាប់មួយចំនួនទៀតចាប់ត្រីនៅតំបន់បាតអាងដែលធ្វើឲ្យប៉ះពាល់ដល់មុខរបរនេសាទជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋមូលដ្ឋានបាទលោកលេងម៉ាលីមានសេចក្តីរាយការណ៍អំពីរឿងនេះពលរដ្ឋជាង100គ្រួសារដែលភៀសច្រើនជាជនជាតិដើមភាគតិចភ្នំរស់នៅឃុំក្បាលរមាសនិងឃុំស្រែគោស្រុកសេសានឲ្យដឹងថាបើទោះជាភូមិកំណើតរបស់ពួកគាត់បានប្រែក្លាយជាផ្ទៃអាងនៃទំនប់វារីអគ្គិសនីសេសានក្រំពីក្ដីក៏ពួកគាត់នៅតែចង់ថែរក្សាតំបន់នោះជាអន្លង់ត្រីមេពូជដើម្បីឲ្យអ្នកភូមិនេសាទត្រីចិញ្ចឹមជីវិតបែបប្រពៃណីមេឃុំស្រែគោជាប់ឆ្នោតដែលរដ្ឋាភិបាលដកចេញពីតំណែងគឺលោកសៀកមេគង្គប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី1មេសាថា
ពលរដ្ឋចំណូលស្រុករាប់សិបនាក់នៅតែប្រើឧបករណ៍នេសាទខុសច្បាប់ទ្រង់ទ្រាយធំដោយពង្រាយអួនហុំព័ទ្ធតំបន់សម្បូរត្រីនិងតំបន់ព្រៃលិចទឹកនៅកៀកឃុំក្បាលរមាសចាស់និងមួយចំនួនទៀតនៅក្នុងឃុំស្រែកកលោកវាតម្លៃថាអាជ្ញាធរខេត្តនេះនឹងមិនអាចដោះស្រាយរឿងនេះបានទេដរាបណាអំពើពុករលួយនិងបទល្មើសនេសាទនៅតែកើតមានគេគាត់ថាមួយចំនួនគេចាប់ទាំងណាមួយចំនួនគេຕົកទៅមួយនោះគេថាបានអាហ្នឹងក៏លោកខាញ់ឃើញកន្លងមកណាអាហ្នឹងទៅទី1ទី2អារុត្រាប់តែថ្នាក់ខេត្តហ្នឹងដាក់ផែនការឲ្យតាមដានផែនការហ្នឹងបានជាលៀកមកទៅរួចបើចឹងអត់អត់បានល្មើគឺថាខ្ញុំថាប្រហែលឆ្នាំ10ឆ្នាំទៅមុខគាត់ដោះស្រាយគេវិញនេះកាលពីចុងខែមីនាកន្លងទៅសមាជិកចម្រុះនិងមន្ត្រីជំនាញរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានឃាត់ចាប់អួនរាប់រយម៉ែត្រដែលពលរដ្ឋចំណូលស្រុកពង្រាយនៅតំបន់បាតអាងទៀកភូមិក្បាលរមាសចាស់អ្នកភូមិបារម្ភថាមិនយូរទេតំបន់បាតអាងនឹងខ្សត់ត្រីប្រសិនបើអាជ្ញាធរនៅតែខ្វះចន្លោះអនុវត្តច្បាប់នេសាទដែលករណីនេះនឹងប៉ះពាល់ជីវភាពពលរដ្ឋមូលដ្ឋានដែលក្រាញនាលមិនទទួលសំណងប្រធានសហគមន៍ឃុំក្បាលរមាសលោកស្រីស្រាំងឡាញ់សង្កេតឃើញថាអ្នកភូមិមិនអាចទប់ទល់បទល្មើសនេសាទទាំងនេះគ្រប់ជ្រុងជ្រោយទេប្រសិនបើខ្វះការសហការពីអាជ្ញាធរពាក់ព័ន្ធលោកស្រីឋានលងអភិរក្សចំនួន3កន្លែងនៅគៀកភូមិចាស់គឺជាតំបន់សម្បូរត្រីប្រសិនបើអាជ្ញាធរអភិរក្សទីនោះបានល្អទិន្នផលត្រីនឹងកើនឡើងច្រើនលោកស្រីសង្កេតឃើញថាពលរដ្ឋចំណូលស្រុករាប់រយនាក់បានសង់លំនៅតាមបណ្ដោយមាត់ទឹកនិងភូមិស្រែស្រណុកមានជំនាញនេសាទត្រីច្បាស់លាស់ដោយប្រើទូកនិងឧបករណ៍នេសាទជាច្រើនចាប់ត្រីបានជាច្រើនតោនបងដឹកខំការពារនឹងបំណំគ្នាបំផ្លាញរបៀបឧបករណ៍ខុសច្បាប់ពីច្រើនធ្វើឲ្យត្រីនឹងបាត់បង់ថយចុះច្រើនបាត់រហូតហើយបំណំគ្នាការពារថែរក្សានោះនឹងប្រកួតប្រកងត្រីនឹងឲ្យវានៅសម្បូរនៅទេមិនអំនឹងហើយមិនឲ្យបាត់បង់អស់ទេយើងចង់បានអញ្ចឹងចា With you as Israel មិនទាន់អាចតកតងសុំការបំភ្លឺរឿងនេះពីប្រធានរដ្ឋបាលជលផលខេត្តស្ទឹងត្រែងលោកទុំនីរ៉ូនិងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បាននៅឡើយទេនៅថ្ងៃទី1មេសាដោយសារទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលប៉ុន្តែលោកម៉ែនគង់ធ្លាប់ប្រាប់ With you as Israel ថាអាជ្ញាធរនៅតែអនុញ្ញាតឲ្យពលរដ្ឋអាចនេសាទត្រីនៅតំបន់នោះតែការនេសាទត្រូវធ្វើឡើងត្រឹមត្រូវតាមច្បាប់លោកថាផ្នែកខ្លះនៃតំបន់បាតអាងអាជ្ញាធរបានកំណត់ជាលងពូជត្រីឬតំបន់ការពារព្រោះទីកន្លែងនោះអំណោយផលគាប់ប្រសើរឲ្យត្រីអាចរកចំណីបានប្រជាសហគមន៍សង្កេតឃើញថាចាប់តាំងពីក្រុមហ៊ុននិងអាជ្ញាធរបិទគប់ទន្លេសេសានក្នុងខេត្តស្ទឹងត្រែងដើម្បីសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំ២កាលពីចុងឆ្នាំ2017ត្រីរាប់រយប្រភេទបានគឿងក្នុងតំបន់បាតអាងមិនអាចផ្លាស់ទីមកខ្សែទឹកខាងក្រោមបានឡើយចំណែកត្រីប៉ាសេអ៊ីនិងត្រីប៉ាវ៉ាដែលជាប្រភេទត្រីកម្រក្នុងតំបន់បានធ្លាក់ចុះខ្លាំងស្ទើរតែផុតពូជដោយសារតែការសាងសង់ទំនប់និងបាត់ល្មើសនេសាទក្នុងតំបន់ដែលត្រីកម្រទាំងនោះរស់នៅនិងចិញ្ចឹមជីវិតជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីជំរុញអាជ្ញាធរឲ្យពង្រឹងប្រសិទ្ធភាពអនុវត្តច្បាប់នេសាទឲ្យគ្រប់ជ្រុងជ្រោយនិងកំណត់តំបន់អភិរក្សឲ្យច្បាស់លាស់ស្របតាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលចេញបញ្ជាថ្មីៗនេះលោកថាអាជ្ញាធរគួរតែដោះស្រាយរឿងនេះឲ្យមានប្រសិទ្ធភាពដើម្បីប៉ះប៉ូវផ្លូវចិត្តពលរដ្ឋដែលបដិសេធមិនទទួលសំណងពីក្រុមហ៊ុនមានតែមន្ត្រីនិងអាជ្ញាធរនិងប្រជាពលរដ្ឋសហការគ្នាដើម្បីអនុវត្តច្បាប់ឲ្យចំពោះអ្នកប្រព្រឹត្តបទល្មើសត្រូវតែចូលមកអនុវត្តច្បាប់មិនត្រូវបងជាលួចហើយឲ្យគាត់រត់ខ្លួននេះទេដូចជាករណីឆក់ឬក៏អស់អូនណៃច្បាប់នេសាទបានចាយនោះយើងត្រូវតែអនុវត្តច្បាប់កាលពីពេលកន្លងទៅប្រជាសហគមន៍ភូមិក្បាលរមាសធ្លាប់ស្នើទៅអាជ្ញាធរឲ្យកំណត់អន្លង់អភិរក្សចំនួន3កន្លែងគឺនៅចំណុចអូររឹងវាលស្រែរំពេនិងចំណុចកណ្ដាលភូមិចាស់អ្នកភូមិថាបច្ចុប្បន្នតំបន់ទាំងនោះបានប្រែក្លាយជាបាតអាងទំនប់ពារីអគ្គិសនីហើយក៏ជាកន្លែងនេសាទត្រីយ៉ាងពេញទំហឹងដោយក្រុមអ្នកនេសាទចំណូលស្រុកលួចពង្រាយអួនរាប់រយម៉ែត្រព័ទ្ធភូមិទាំងនេះដើម្បីចាប់ត្រីមេពូជនាំទៅលក់នៅប្រទេសវៀតណាមនិងតាមបណ្ដាខេត្តមួយចំនួនមកទល់ពេលនេះបាតអាងទំនប់វារីអគ្គិសនីសេសានក្រំ២មានផ្ទៃដីរាប់ម៉ឺនហិកតានិងមានវិសាលភាពផ្ទៃទឹកធំធេងគ្របដណ្ដប់ក្នុងឃុំចំនួន3នៃខេត្តស្ទឹងត្រែងលាតសន្ធឹងទល់នឹងខេត្តរតនគិរីលើពីនេះពលរដ្ឋរស់នៅឃុំក្បាលរមាស53គ្រួសារនិងពលរដ្ឋរស់នៅឃុំស្រែកកោជាង50គ្រួសារបូករួមទាំងពលរដ្ឋបំបីគ្រួសារបដិសេធមិនព្រមទទួលយកគោលនយោបាយសំណងពីក្រមហ៊ុនហើយបច្ចុប្បន្នពួកគេបន្តរស់នៅលើទីទួលខ្ពស់បាយភូមិចាស់ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនលោកខ្ញុំបាទជុនច័ន្ទបតពីរដ្ឋធានី Washington បាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់និងចូលរួមនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទជុនច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងបដោតទៅលើការវិវត្តថ្មីមួយទៀតក្នុងរឿងក្តីក្តាំរបស់លោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិដោយលោកអ្នកនាងបានជ្រាបហើយលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិត្រូវតុលាការចោទប្រកាន់ពីបទឃុបឃិតជាមួយនឹងរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលហើយរហូតដល់តែលោកនាយករដ្ឋមន្ត្រីធ្លាប់ហៅលោកកឹមសុខាថាជាជនក្បត់ជាតិផងហើយក្នុងរយៈពេលថ្មីៗនេះម្សិលមិញថ្ងៃនេះលោកផែងហេងដែលជាមេធាវីវិរូបក្នុងចំណោមសហមេធាវីទាំងឡាយរបស់លោកកឹមសុខាហ្នឹងបានលើកឡើងថាក្រុមសហមេធាវីនឹងកំពុងតែពិចារណានៅឡើយទេក្នុងការដាក់សំណើទៅតុលាការដើម្បីសូមឲ្យកោះហៅប្រទេសឬមួយក៏រដ្ឋមួយចំនួនដែលតុលាការបានចោទប្រកាន់ថាលោកកឹមសុខាហ្នឹងបានតាក់ទងជាមួយនឹងដើម្បីឲ្យមកចូលឆ្លើយបំភ្លឺនៅក្នុងតុលាការនឹងផងដើម្បីធ្វើយ៉ាងណារោគយុត្តិធម៌ដើម្បីជូនកូនក្តីរបស់លោកហើយយើងចង់ដឹងថាតើសំណើថ្មីនេះប្រសិនបើអាចប្រព្រឹត្តទៅបានមែនថាតើវាអាចជំរុញឲ្យរឿងក្តីក្តាំរបស់លោកកឹមសុខានឹងឈានចូលក្នុងរបបថ្មីមួយដែរឬយ៉ាងណាបាទចូលរួមបកស្រាយនៅសំណួរជាសំខាន់នេះគឺមានអ្នកតាមដាននយោបាយនិងសង្គមនៅប្រទេសកម្ពុជា២រូបក៏ប៉ុន្តែវាគ្មានតែ២រូបនោះមិននៅប្រទេសកម្ពុជាទេសង្ឃឹមថាមានសេរីភាពនៅក្នុងការផ្ដាល់ទស្សនៈនឹងបានច្រើនជាងអ្នកនៅក្នុងស្រុកទី1គឺលោកបណ្ឌិតសេងសេរីខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទជម្រាបសួរបាទលោកជនជាតិបុតហើយជម្រាបសួរលោកកឹមសុខបាទបាទលោកទាំងពីរសិតតែនៅក្រៅប្រទេសទេខ្ញុំមិនដឹងថាលោកសេងសេរីទៅដល់ប្រទេសណាទៅឡើយទេប៉ុន្តែតំណឹងចុងក្រោយថាលោកនៅឯប្រទេសថៃចុះលោកមួយទៀតគឺលោកកឹមសុខយើងដឹងហើយលោកកឹមសុខបានភៀសខ្លួនទៅប្រទេសហ្វាំងឡង់ហើយការដែលភៀសខ្លួនទៅប្រទេសហ្វាំងឡង់ហ្នឹងក៏មានបញ្ហាអំពីរឿងក្តីក្តាមឯនឹងដែរចុងក្រោយផុតហ្នឹងលោកបានលើកឡើងថាតុលាការនៅប្រទេសកម្ពុជាសរុបខ្មែរយើងហ្នឹងគឺជាប្រទេសនីតិមាត់មិនមែនប្រទេសនីតិស្អីលោកប្រើពាក្យយ៉ាងម៉េចនីតិមាត់មិនមែននីតិនីតិមាត់មិនមែននីតិរដ្ឋពាក្យមួយម៉ាត់នឹងហើយប្រហែលជាធ្វើឲ្យលោកកឹមសុខនឹងត្រូវគេតាមប្រម៉ាញ់អីជាដើមឥឡូវយើងទៅជែកពីរឿងក្តីក្តាមនេះទៅវិញឥឡូវនេះបានជួបលោកកឹមសុខហើយចង់ចាប់ផ្ដើមពីលោកកឹមសុខវិញឧបមាថាពួកគាត់ឥឡូវនេះកំពុងតែពិចារណាទេហើយជាឧបមាថាបើគាត់ដាក់សំណើនឹងមែនតើរឿងក្តីក្តាមរបស់លោកកឹមសុខានឹងអាចឈានចូលក្នុងរបបថ្មីមួយទៀតទេខ្ញុំជំរុញឲ្យដាក់សំណើនេះពីព្រោះទី1សំណើនេះវាស្របទៅតាមនីតិវិធីបាទនីតិវិធីដំបូងឡើយគឺសួរដេញដោលគ្នាអំពីភ័ស្តុតាងនានាដែលភាគីនីមួយៗដាក់ទៅតុលាការបន្ទាប់មកតុលាការសួរដេញដោលលោកកឹមសុខាឥឡូវនេះមកដល់ដំណាក់កាលបង្ហាញសាក្សីម្ដងដូច្នេះខ្ញុំលើកទឹកចិត្តឲ្យភាគីលោកកឹមសុខាធ្វើមែនទែនក្នុងការស្នើឲ្យតុលាការអញ្ជើញបរទេសដែលដើមបណ្ដឹងចោទថាពាក់ព័ន្ធទៅធ្វើជាសាក្សីទី2តើវាមានអធិបុលកម្រិតណាឬក៏អត់វាអាស្រ័យទៅលើប្រតិកម្មរបស់ប្រទេសដែលគេចោទថាពាក់ព័ន្ធនោះតើក្រុមប្រទេសដែលគេចោទថាពាក់ព័ន្ធហ្នឹងលែងមែនទែនឬយ៉ាងណាប្រសិនបើលែងមែនទែនស្ថានភាពនៃដំណើរការតុលាការនេះវាកាន់តែជ្រៅហើយក៏មានអធិបុលទាំងរឿងក្តីនៅតុលាការទាំងមានអធិបុលលើបញ្ហានយោបាយក្នុងស្រុក
นึ่งประโยชน์บาจีอันตรายเชียดบาทออกคุณลูกคำสอกบาทชีวิตโอกาสนี้เพียงบาทก็มีนตำแหน่งมุ้ยเจงปีสถานทูตในสหรัฐอเมริกามาวิ่งในปีได้ยื่นลือทาสหมิตรวีระบบลูกกำสุขานึงกระปุ้งแต่พิจารณาดำใบสนาอิตาลากาก็หายประเทศได้แปะปอนนึงกรมการเงินจีจะได้ยื่นบานแตะตรงต่อสถานทูตในสหรัฐอเมริกให้ลูกแนะนำเตียนในสถานทูตนึงคือลูกชาติโรดิมิเรบานชลายมาวิ่งทาสถานทูตนึงมันชลายชลองเอาไว้แตะตรงต่อหนึ่งเรื่องได้เรียนเหมือนตอนการลาลูกในลายเต้ហើយបានងាកមកអាស៊ីសេរីវិញថាសូមឲ្យអាស៊ីសេរីនឹងតាក់ទងទៅលោកក្រុមមេធាវីរបស់លោកកឹមសុខាផ្ទាល់តែម្ដងក៏ប៉ុន្តែលោកបានបញ្ជាក់ថាសហរដ្ឋអាមេរិកតែងតែមានជំហររបស់ខ្លួនស្នើទៅអាជ្ញាធរនៃប្រទេសកម្ពុជានឹងឲ្យឈប់បញ្ឈប់រាល់ការកាត់ទោសណាដែលតាក់ទងក្នុងរឿងនយោបាយជាពិសេសនឹងរាល់ក្តីក្តាមណាប្រឆាំងនឹងលោកកឹមសុខាហើយនឹងសមាជិកនៃក្រមអ្នកនយោបាយប្រឆាំងក្រមអ្នកកសែតឬមួយក៏សកម្មជនបរិស្ថានអីជាដើមសូមឲ្យបញ្ឈប់រាល់រឿងបញ្ឈប់រឿងក្តីក្តាមដែលពាក់ព័ន្ធទៅនឹងរឿងនយោបាយនេះដល់ក្រុមមនុស្សទាំងនោះបាទនេះគឺជាសេចក្តីឆ្លើយតបមកវិញពីស្ថានទូតនៃសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាឥឡូវងាកមកលោកបណ្ឌិតសេងសេរីវិញលោកបណ្ឌិតតើសំណួរដូចខ្ញុំបាទសួរទៅលោកកឹមសុខនេះតើលោកមានអ្វីផ្សេងពីនឹងឬមួយមានអីបន្ថែមទៀតទេបាទសូមអញ្ជើញខ្ញុំមើលបើយើងនិយាយអំពីដំណើរការស្វែងរកយុត្តិធម៌ខ្ញុំគិតថាវាជារឿងមួយដែលគួរតែធ្វើហើយការស្វែងរកយុត្តិធម៌នេះគឺវាត្រូវការពេលវេលាខ្ញុំទទួលស្គាល់ក៏ប៉ុន្តែបើសិនជាយើងមើលពីមុំនយោបាយយើងឃើញថាវាហាក់ដូចជាយឺតពេលបើសិនបើក្នុងករណីបែបនេះគួរតែសហបេតិវីអញ្ជើញឬក៏ស្នើឲ្យរដ្ឋបរទេសនឹងចូលរួមពាក់ព័ន្ធនៅក្នុងការពន្យារឿងក្តីនឹងតាំងពីដំណើរការដែលលោកកឹមសុខាចូលទៅតុលាការនឹងលើកទី2ឬក៏លើកទី3អីចឹងទៅប៉ុន្តែឥឡូវនេះវាមកដល់ជិត40លើកហើយគ្រាន់តែលោកកឹមសុខាចូលទៅតុលាការសម្រាប់ខ្ញុំពីមុំនយោបាយខ្ញុំមើលឃើញថាហាក់ដូចជាយឺតយ៉ាវហើយធ្វើឲ្យពលរដ្ឋនឹងមើលឃើញថាលោកកឹមសុខាហាក់ដូចជាកំពុងរងចាំការអនុគ្រោះឬក៏កំពុងរងចាំការដាសូម្យ៉ាងពីអ្នកនយោបាយណាមួយឬក៏ពីរដ្ឋាភិបាលជាដើមដែលធ្វើឲ្យពលរដ្ឋហាក់ដូចជាអស់សង្ឃឹមទៅលើការតស៊ូហើយមួយទៀតហ្នឹងគឺពលរដ្ឋមានអារម្មណ៍ថាគ្រាន់តែលោកកឹមសុខារស្វែងរកយុត្តិធម៌សម្រាប់ខ្លួនឯងហ្នឹងក៏ចំណាយពេលសឹងតែ5ឆ្នាំហើយនឹងចូលតុលាការហ្នឹងជិតទាំង40ដងហើយចេះជំរំពលរដ្ឋសាមញ្ញធម្មតាតើតើលោកកឹមសុខាអាចនឹងមានសមត្ថភាពនៅក្នុងការស្វែងរកយុត្តិធម៌ឲ្យពលរដ្ឋដែរឬទេអានេះជាសំណួរដែលពលរដ្ឋមាននៅក្នុងចិត្តហើយខ្ញុំគិតថាខ្ញុំគ្រប់គ្រងទៅលើអ្វីដែលលោកសាមីតវិលើកឡើងក៏ប៉ុន្តែបើមើលមុំនយោបាយហាក់ដូចជាយឺតបន្តិចហើយបាទតើអាចយុត្តិធម៌សម្រាប់លោកកឹមសុខាទេនៅពេលដែលអាជ្ញាធរទាំងអាជ្ញាធរមានសមត្ថកិច្ចខ្ញុំចង់មានន័យថាខាងរដ្ឋាភិបាលផងខាងតុលាការផងធ្វើទុកបុកម្នេញគាត់ចាប់គាត់ដាក់គុកហើយបន្ទាប់មកទៀតនឹងឃុំនៅក្នុងផ្ទះមិនឲ្យមានសិទ្ធិអីហ្នឹងហើយចាប់ផ្ដើមមានប្រសាសន៍ថាបើខ្លួនឯងរោគយុត្តិធម៌មិនបានផងនឹងថាតើរោគយុត្តិធម៌ឲ្យអ្នកដទៃនឹងតើអាចយុត្តិធម៌ចំពោះអ្នកដែលជាជនរងគ្រោះដោយលោកកឹមសុខានឹងផ្ទាល់ទេលោកបណ្ឌិតសេងសេរីជារួមយើងដឹងហើយថាករណីរបស់លោកកឹមសុខានេះជាករណីនយោបាយដូច្នេះការប្រើប្រាស់ប្រព័ន្ធតុលាការសម្រាប់ខ្ញុំមើលឃើញថាវាហាក់ដូចជាដើរខុសគន្លងអញ្ចឹងហើយការចរចាផ្នែកនយោបាយជារឿងសំខាន់ដែលអាចឈានមុននីតិវិធីច្បាប់ក៏ប៉ុន្តែយើងឃើញថាមករយៈចុងក្រោយនេះក៏មានការលើកទឹកចិត្តពីបណ្ដាទូតផ្សេងៗដើម្បីអាចជាសញ្ញាណបង្ហាញទៅតុលាការថាត
ูดมาตูดเซ็งเซ็งแต่เต่านั้นคือเนื้อตายแต่เนื้อเลือดกระจัดดับใบชิบรุ่งการในลูกกำศคาอ่อยเชียนรอการยุติธรรมบ้านชาบะปัญหามาดอกเป็นในหายยังเนื้อเหมือนตอนเคยปนลือในยุติธรรมอะไรแต่ช่วงนี้น่ะรอมท่าลูกกำศคาหักโดยเชียเราต้องไปยืนมือทางชีวิตนโยบายลูกกำศคานั่นคือหักโดยเชียตุกันดาทะเลบทสมลังตัวมกก็เรียงชงายเหมือนดังกอดรายหน่อยนะให้บอกกันเลยมากร้อยก็ปีบ้านของน้องกาตลอดกร้อยให้เอาไว้ได้กอดไปชมปัจจุบันนี่คือจะตรงแต่นั่งประชิดประเทศนั่งกาโกมโตรปีโปรดได้ซาแต่เราเนี่ยหาโดยจีเรียงข้อหายนกเป็ดได้กำลังระบอบเนี่ยประชิดตะบไตได้ทรวโกมโตรขณะปะสงกรุจีบจีมใบเลียนเนี่ยนู้หาโดยจีงเงี้ยเมาสมลังขณะปะเลื่อนเตียนได้กำปองไตจับประเด็นมันบานประมาณใครชงกรอยนี่พ่อผมจังหวะชงมือเคยท่าเบอร์เซนจีขนมการในกำลังระบบนาปาเรื่องเรียนแต่จัดสับหรือก่อไปสับเพร้อยเงี้ยมาคอนโทรลเพลิงเตี้ยนชงกระทาอย่างหอยนะเพลิงเตี้ยนนังเมียนกำลังคอนโทรลประมาณจีปีเลียนเชียงเอาไว้ได้สำคัญนั่นคือเอาไว้ได้ยื่นคุยบารอมนั่นคือลูกกำศข้าอาจเป็นจอบชีวิตนโยบายระบบล้วนโดยสาแต่โดยสาแต่กำลังระบบคณะปะสังครูชีพได้ครูนจิปเทียนคณะปะเลากาปัจจุบันนี้เลยมีนกำลังมีในท่าสังครูชีพเราแต่สบอดูใช่ไหมอันนี้ชีเรื่องมวยได้หนึ่งประชมสำหรับเล็กกำศข้าแต่ทั้งในอนาคตบ้างตาสังครูชีพมีนแต่สบอนั่งอาชีพปัญหาระบบคางกรมเพลิงเตียนได้เต้ได้ตีนเนี่ยความโตรปีคางสังครูชีพมาอ่อยมาเพลิงเตียนได้บัดตามภาษาระบบลูกเซนทรีได้ฟื้นเอาสังครูชีพในสาวแต่สบอนี่ช่วงเมื่อเคยเนี่ยจรณานโยบายโดยสายโดยสายแต่ปวดรอดปัจจุบันนี่ฮะโดยเชียบางยังในเยี่ยพิษาเนี่ยสำหรับที่หาทางคริสเรย์เคลียนการปรับโดจังหวัดเมียนการปรับโดไอจีพิเศษกำปองสถานุขนงดำเนินการได้สถานภาพนโยบายก็ตั้งใจสถานภาพเศรษฐกิจก็ตั้งใจการรวมโลกเปลี่ยนเศรษฐกิจนั่งก็มีกำลังตั้งใจโดยฉะนั้นปวดรอดเรากาเราการแก้บ่งไอ้ในโยบายได้ถึงไม่เอาเวียนเมียนตลอดระยะพิบในอำนาจให้ปวดร้อนในสมัยเคยลองเปย์ได้ลองเปย์ได้แก้เอาถ้าจุ่มรอกพิบในการดังนอมในฐานะคุมสังกัดนั่นคือเมียนเมย์คุมได้มาปีสังกูชีดคละเมียนเมย์คุมได้มาปีเลื่องเตียงคละนั่นบานทั่วเอาไอ้ดำเนินการในการปล่อยเสวานอมบุรุษฐานนั่นหาโดยเฉพาะซาลาอินเดเซนนั่นมันทั่วเอาไอ้เนี่ยแกทำเมฆคุมกรมประชาคุมสังกัดสมการประชาลูกบันเด็จเซนซิรีบันเต็งมอดหายทัดดาวปีเวียเด็กชมบาตรจุมเรียบเลียลูกเนี่ยสดาประบอกยืงตามวิชุระโลกที่ดักคล้ายชมบาตรสุ่มกรุบเลียลูกในเนียงกัญญาแต่ตรมนิชมพูลูกในเนียงกัญญาได้กลมปุ้งแต่ตามด่านสลับกาบไซระบอกยืงตามยูทูบหรือตามเฟซบุ๊กกิจสันตินีระบอกยืงหนึ่งบรรทออติดบาสุ่มจึงจีบบรรทออติดจอลูกบันเด็จเซนซิรีบัดยังเคยทำลองไป